សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅទំព័រ Facebook ផ្លូវការអាស៊ានបង្ហោះសារអបអរបុណ្យអំទូខ្មែរផ្អើលបរទេសនារុស៊ីលថ្ងៃពុធទី21ខែវិច្ឆិកានេះទំព័រ Facebook ផ្លូវការរបស់អាស៊ានបានបង្ហោះសារអបអរសាទរពិធីបុណ្យអំទូដែលកំពុងប្រារព្ធឡើងនៅក្នុងប្រទេសកម្ពុជាសារក្នុងទំព័រផ្លូវការរបស់អាស៊ានបានសរសេរថាថ្ងៃនេះមិត្តភ័ក្តិកម្ពុជារបស់យើងកំពុងចាប់ផ្ដើមប្រារព្ធពិធីបុណ្យអំទូកដែលជាពិធីបុណ្យដ៏សំខាន់បំផុតនៅក្នុងប្រទេសកម្ពុជាប្រជាជនកម្ពុជារាប់ម៉ឺននាក់បានឈប់សម្រាកដើម្បីប្រារព្ធពិធីនេះរួមមានការប្រណាំងទូកងការប្រគំតន្ត្រីការបាញ់កាំជ្រួចនិងការជួបជុំគ្នារយៈពេល3ថ្ងៃគូបញ្ជាក់ថាប្រារព្ធពិធីបុណ្យអំទូកបណ្ដាលប្រទីបអអំបុកនឹងសំពះព្រះខែចាប់ផ្ដើមឡើងជាផ្លូវការនៅម៉ោងប្រមាណ11ព្រឹកនេះនៅក្នុងឆ្នាំនេះទូកចំនួន300ទូកបានចូលរួមប្រកួតប្រជែងគ្នាមកពីគ្រប់25រាជធានីខេត្តទូទាំងព្រះរាជាណាចក្រកម្ពុជាតាមការឲ្យដឹងពីគណៈកម្មាធិការរៀបចំបុណ្យជាតិកីឡាករដែលចូលរួមប្រណាំងទូកមានចំនួនជាង20,000នាក់ចាគឺពិតជាមិនធម្មតានោះទេទំព័រផ្លូវការរបស់អាស៊ានបានផុសពីប្រទេសកម្ពុជាយើងថាថ្ងៃនេះគឺជាបុណ្យអំទូករបស់ប្រទេសកម្ពុជារបស់យើងចាដែលបានធ្វើឲ្យប្រទេសដែលជាសមាជិកអាស៊ានក៏ដូចជាប្រទេសជុំវិញពិភពលោកបានឃើញនិងបានស្គាល់ពីបុណ្យប្រពៃណីជាតិខ្មែរយើងចាហើយនៅក្នុងពិធីបុណ្យអំទូកនេះបងប្អូនខ្មែរយើងត្រូវបានឈប់សម្រាកចំនួន3ថ្ងៃដើម្បីធ្វើការចូលរួមកម្មវិធីបុណ្យអំទូកប្រពៃណីជាតិយើងដែលប្រារព្ធឡើងនៅរាជធានីភ្នំពេញចាហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមគោរពលា